10លេខគាត់លេខទៅ10ដល់5 10អង់លេខដែរនេះ14.2ជាធម្មតាដល់9เป็น2ដល់6.5 នេះបងតាមជាមកដាក់ចិត្តនេះបងអាចទិញអនឡាញមកលើសល់ឲ្យបាញ់ខ្ញុំទិញបងផ្ទះមុន ចាំខ្ញុំធ្វើតាមហើយ ហ្នឹងអានេះអត់ទេគឺគេ ទៅខូចខ្ញុំជួយផងដែរតែ3ខែក្រោយចាំយើងមើល A1C គោលដៅខ្ញុំថាចុះឲ្យបាន បាយមិនហូបបាយទៅណា 4លេខចេញ បាយ ដល់ បាយមួយចាំទៅ ហើយ10ថ្ងៃ10ថ្ងៃសិនដើម្បីយើងចូលជួបគេទៀតហើយយើងនិយាយតទៅទៀតនេះ ទៅបាយមួយចាំបងថ្ងៃទៅទៅទៅខំប្រឹងទុក តែគោលដៅយើងតែយើងគ្រប់ពេកយកទៅណា ខំប្រឹងខ្លួន ហើយ ឲ្យ មកគួរលេអត់ដល់10ទៅ ហើយចិត្ត ណាវាមក ខំប្រឹងទុកឡើង ពីខែខ្ញុំចាំទៅដៅវិញ ចាំឡើងឡើងរហូតណាស់ទៅវាឡើងអត់ចាក់ កូនហ្នឹង ឯងខំ អត់ទេ ទៅ ទៅដល់ ដល់ ដល់ពី ទៅដល់វាអត់ទៅ ទៅឈប់ជឿអា បាត់ដូនបាត់ខាត់ទៅខែហើយ ទៅដល់ពូមួយណា ពីឡើងអត់ទៅគឺអត់ទៅអានេះណាយ៉ាបងបីកំប៉ុងអត់ទៅទៅបីកំប៉ុងអត់នឹងនិយាយឡើយយ៉ាពីខែហើយ នេះដូចជាមានផ្នែករំ ខែ នេះ ណាគាត់ នេះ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  ពីកំប៉ុងខែ ប្រកបមួយដែរនេះមានតែយ៉ាងនេះមួយដែរ លើយ៉ាងអត់យ៉ា4កំប៉ុងហ្នឹង នេះនេះដូចជាប្រកបតែមិននេះថាទី2ដងនេះ ទិញម្ដងតែមើលទិញបីបីកំប៉ុងហ្នឹងគេខែមួយ ប្រកបនេះ តែឥឡូវចិត្តខ្លួនដែរចិត្តទៀតហើយហ្នឹងបងឲ្យយ៉ាងនេះចាំទៅ មួយបីមាន60រៀលខែមួយកំប៉ុងមាន4ឥឡូវឡើងដាក់បងទៀតកំប៉ុងហ្នឹងណាខែមួយកំប៉ុងទៅខែខែ លើលើថននេះបោះស្រៀងណាស់ណាលទ្ធផលគ្រាប់ឈាមនេះឯងគ្រាប់ឈាមសល្អធម្មតាណា បងឡើងប្រាប់តាម ហើយគ្រាប់ឈាមក្រហមឡើងបន្តិចតែអីទេមិនអីទេអីដែលមិនល្អមើលខ្លាំងមែនអីក៏ល្អដែរឡើងមកឡើងនោមធម្មតាតែជាតិខ្លើមឡើងជាតិពុលតិចឡើងហើយពូនឯងពូសំទៅតែស្អាតមានឡើងជាតិស្ករនេះមូលហេតុ តតែជួយ វាមានរលីកនេះវាប៉ះពាល់ហ្នឹងគឺដោយសារទឹកនោមអែមហ្នឹងហើយដោយសារទឹកនោមអែមវាគ្រប់គ្រងអត់បានល្អតែវាធ្វើឲ្យរលីកតាមដូចគ្នាហើយជាតិស្ករ A1C ហ្នឹងឯងដល់14.2ហើយដល់ហ្នឹងខ្ពស់ខ្លាំងណាស់បាទនៅស្ថិតក្នុងកម្រិតគេហៅថាទឹកនោមផ្អែមហើយបាទ14.2អាហ្នឹងគេហៅទឹកនោមផ្អែមណាហើយអាហ្នឹងវាបង្ហាញថាជាតិស្ករក្នុងឈាមហ្នឹងមិនអាចគ្រប់គ្រងបានហើយវាឡើងដល់ហ្នឹងចន្លោះពី2ទៅ3ថ្ងៃចុងក្រោយហ្នឹងហើយបានវាឡើងដល់តាមហ្នឹងណាហើយកម្រិតនេះហាក់ដូចទៅ ឡងលេខក្នុងសរសៃប្រសាទប្រព័ន្ធប្រសាទរបស់យើងអាវិជាទៅនេះទៅនោះណាបាទហើយហ្នឹងហើយ ខ្ញុំគិតអានេះពេក ហ្នឹងវាប៉ះពាល់ទៅព្រោះថាហ្នឹងវាឡើងគឺប៉ះពាល់ទៅលើភ្នែកមួយដែរណា តែទៅចឹង ហ្នឹងហើយ ភ្នែកមុនឡើងចន្លោះតែ គឺថាមានបកែទ្រាំបានដល់2ខែ នេះដែរនឹងឯងវាខំ តម្រាំរោម កាញីចឹង បាទតម្រាំរោមអាក្រេអាទីនេះនោះ0.8ធម្មតាអ៊ុយរ៉េ29បើធម្មតាដែរហ្នឹងបានន័យថាល្អណាខ្លើមអាអាសាដុល្លារទៅអាសាតវា29ធម្មតាអាឡាតនោះខ្ពស់ឡើងដល់56អាហ្នឹងវាបញ្ជាក់បានថាមានរលាកខ្លើមបន្តិច វាអាចវាមូលហេតុវាបើយើងអត់ច្បាស់ដែរថាមកពីអីវាអាចគ្រាន់តែអាចទេណាអាចមកពីខ្លាញ់នៅខ្លើមមួយទៀតអាចប៉ះពាល់ដោយសារហូបស្រាហូបថ្នាំឬក៏មកពីទឹកនោមអែមមិនល្អការគ្រប់គ្រងទឹកនោមអែមមិនល្អហ្នឹងក៏ធ្វើឲ្យមានឡើងដែរ ខ្លោយើងល្អឲ្យកូនស្គាល់វិញទៅពេទ្យសម្រាប់ហ្នឹងណាប៉ះពាល់ខ្លាំងហ្នឹងមានតែខ្លាំងនេះ អូ ខ្លាញ់រោមខ្លាំងបន្តិច ហ្នឹងហើយ ខាងតហ្នឹងណាហ្នឹងពិនិត្យអស់ហើយ ព្រោះជាតិពុលវាឡើងហើយណា ដូចគ្នានេះនឹងខ្លាំងដូចគ្នាអីអីអត់មានទេនេះខ្លាំងនឹងវាឡើងបានទៀត បាទហើយណាឥឡូវអីដែលគេធ្វើបន្ទាប់គេត្រូវគ្រប់គ្រងជាតិស្ករឲ្យល្អដូចមុនវិញបាទ តមខ្លះ បាទទៅតមអាហារប្រើថ្នាំឲ្យត្រឹមត្រូវហើយនឹងហាត់ប្រាណផងណា អាប្រាហ្នឹងគឺការបានការអ ឥឡូវឥឡូវនេះខ្ញុំ និយាយតាមទៅថានិយាយតាមសាក់អាព្រឹកឡើងកន្លែងតែធ្វើឲ្យឲ្យចៅហ្នឹង បាទ ឯង ពេលរៀនអីព្រឹកឡើងត្រូវតែរៀនហ្នឹងម៉ោង7អីបាយវិញធ្វើណាហើយយើងមានអីអត់អីមានបានហាត់ប្រាណ ឥឡូវពេលងាយនេះណា អើបើពីរៀនយើងទៅបានអូទៅហាត់ពីរៀន ក្នុងមួយថ្ងៃ អឺ 30នាទីទៅ40នាទីហ្នឹងព្រឹកក៏បានងាយក៏បានថ្ងៃក៏បានចន្លោះណាក៏បានដែរឲ្យតែបានប៉ុណ្ណឹងបន្ថែម យើងរត់ជុំវិញផ្ទះទាំងបានដែរអត់ទេពីរៀនបានអូនិយាយតាមត្រង់តែបើព្រឹកប្រាប់អូនឯងតាមត្រង់អត់បានទេដោយសារតែចៅហ្នឹងជួនកាលយើងគេងជ្រុលបន្តិចម៉ោង6 10នាទីអីឈ្លោះវិញមិនតែរកអាហារវិញណា ហ្នឹងហើយបាទ ហើយកន្លែងនេះទៅទីទៅម៉ោង3បាត់អញ្ចឹង បាទហើយហ្នឹង តែមើលពីរៀនធានាហ្មង បាទហើយមិនពេលណាក៏បានដែរឲ្យតែបាន ព្រោះទូមាន កំដប់នាទីឲ្យបងបងដល់កន្លះហើយសិនទៅបានហើយគឺដៃគឺជើងបងហាត់បងវាធ្វើគឺដៃគឺជើងដែរបាទ សំខាន់រួយទៅតាមនេះតាម តោះឥឡូវយើងដល់ថ្ងៃខ្លើមយើងត្រូវខែខ្លើមខែមិន គេត្រូវកាត់បន្ថយខ្លាញ់ស្រាថែមស្ករវាមិនតែថែថ្លើមទេវាថយទាំងអា A1C គឺស្ករហ្នឹងដែរបាទហើយមានគួរតែតាមដាន A1C ហ្នឹងរៀងរាល់3ខែដើម្បីមើលការគ្រប់គ្រងវាប្រសើរឬក៏អត់ណាបាទបើសិនជាអត់ប្រសើរយើងដូរវិធីព្យាបាលផ្សេងទៀតបាទហើយរបបអាហារប្រចាំថ្ងៃគេគួរតែមានគោលការណ៍3យ៉ាងទី1បន្ថយស្ករកាបូហីដ្រាតកាបូហីដ្រាតហ្នឹងមានន័យថាស្ករដែរតែស្ករវាឆ្នៃហើយជាពិសេសវានៅក្នុងគ្រឿងកំប៉ុងបាទការគួរជិលថាបាល់ហ្នឹងគឺកាបូហីដ្រាតពុះពុះហើយបាទនិយាយថាវានៅក្នុងហ្នឹង កាសនឹងខា បាទកាសហ្នឹងក៏មានកាបូហីដ្រាតដែរអាស្លីហ្នឹងក៏មានដែរហើយមានគួរតែបន្ថែម តាមព្រម បន្ថែម ថាខាបានចំណាក់នេះគាត់បានមួយមួយតអត់ដែរអូតអត់អានោះតមកបាត់មក ឥឡូវតទៀតឥឡូវវាធ្វើ លើតែមកមុខ ថ្ងៃ តាមព្រមមក ម៉ែមានតាកែដែរម៉ែប្រពន្ធនៅតាមតាមទីប៉ាកែគ្រប់កន្លែង ហ្នឹងហើយ គាត់ថាឲ្យពេកទៅគាត់លែងហូបគាត់ថាធ្វើទុកតែយូរបំផុតមួយខែដំបូងហើយតែមានអារម្មណ៍ថាចង់ អើនិយាយអានគាត់ចប់គាត់លេងហូបទៅតាគាត់ហូបតែទឹកហូប តែតែពិបាកតែដំបូងទេដល់យូរទៅវាស៊ាំវិញហើយបាទ ចាំអត់ដែរធំតាក់បាក់កាក់ ឥឡូវឥឡូវចាប់ពេញហើយឈប់ហើយណាឥឡូវសន្យាវិញថាឈប់ ក្រៅពីនេះអត់ប៉ាក់ OK សូម្បីអាទឹកក្រួយកុំដែរលោកអត់ត្មង ហ្នឹងហើយ OK ឥឡូវខ្ញុំយកបន្តអាកូកា3យ៉ាងហ្នឹងមកហើយស្ករនិងកាបូហីដ្រាតហើយក៏មកថែមបន្លែមិនได้ថាញ៉ាំបន្លែខ្លួនហើយក៏អាចញ៉ាំពពួកប្រូតេអ៊ីនបានដែរប្រូតេអ៊ីនដូចជាសាច់ញ៉ាំបានត្រីបានញ៉ាំតិចមកហើយសាច់ក៏ឲ្យអត់សោះបានខ្លះមកតែទៅពី3ដងឯបាន ខ្លាញ់ហ្នឹង ហើយនឹងហូបអាហារកុំឲ្យរំលងហូបអាហារប៉ុន្តែហូបតិចធ្វើរាងខ្ញុំអត់ចង់ឲ្យមេអត់បាយល្ងាចទេចង់ឲ្យហូបតែហូបតិច ហូបតិចដល់បាយហ្នឹង ដល់ពេលដែលអត់ពេកខ្លាញ់ញ៉ាំហេវហើយធ្វើទុកគេញ៉ាំលក់ដល់ពេលញ៉ាំលក់ឈឺជំងឺផ្សេងផ្សេងមកទៀតវាមិនគ្រោះថ្នាក់ដោយសារជំងឺឡើងទៀតសតែជំងឺផ្សេងផ្សេងមកទៀតហ្នឹងណាអញ្ចឹងហូបកុំឲ្យរំលងអាហារហូបបញ្ជាប់ប៉ុន្តែហូបតិចតិចបាទហើយអាហារដែលគួរញ៉ាំគេញ៉ាំបាយកខ្មែរយើងហ្នឹងតិចបានហើយគួរតែញ៉ាំកន្លះចានឬក៏មួយចានចានយើងតាមវេទហ្នឹងអាហ្នឹងបានដែរហ្នឹងបន្លែបៃតងបន្លែបៃតងមានអាចញ៉ាំបន្ថែមត្រសក់ស្ពៃខាងណាតកួន បន្លែទឹកចិត្ត បាទត្រសក់ស្ពៃ កួន ក្តោប 1គីឡូក៏បានដែរតាទៅ ស្ពៃក្តោបទៅបានណា ហើយហ្នឹងចូលចិត្ត បាទហើយប្រូតេអ៊ីនវាមានចាំលើណា តែណាស់តាបា ឥឡូវខ្ញុំសុំលុនកាន់ អូនហា4ខ្លាំងទៅមិនសងតែ ហ្នឹងហើយសក់លោលឿនអាហ្នឹង លឿនណាមើលហា4ហើយសងតែទៅមកវិញ អាហ្នឹងយើងផឹកច្រើនហូបច្រើននោមច្រើនតែ2គីឡូហ្នឹង អូធម្មតាតែនោមនោមដល់ហើយ ឥឡូវឥឡូវយើងដល់ប្រូតេអ៊ីនណាប្រូតេអ៊ីនគួរតែមានពងមាន់ក៏បានត្រីក៏បានសាច់សាច់មាន់ក៏បានដែរតែមិនចៀនទេគឺយកសាច់មាន់ទៅចៀនពងមាន់ពងមាន់ចៀនអីអត់បានព្រោះវាត្រូវតែខ្លាញ់មកស្ងោរអីចឹងណាហើយក៏សណ្ដែកសណ្ដែកខៀវសណ្ដែកសអីបានទាំងអស់ហើយផ្លែឈើដែលមានស្ករទៀបទៀបមានផ្លែប៉ោមក្រូចបឺអីញ៉ាំបានតិចតិចតែញ៉ាំច្រើនទេញ៉ាំបានតិចតិចណា អត់ដែរ តែឥឡូវគួរជៀសវាងជៀសវាងទឹកផ្អែមទឹកកូកាទឹកអំពៅណាទឹកអំពៅប្រយ័ត្នណាអស់កម្លាំងខ្លាំងយើងតែការទឹកអំពៅពៅកម្លាំងអត់បានទេអាហ្នឹងណាបាទហើយបើនំនំបង្អែមហើយបាយផ្អែមផ្អែមអីកុំអាបាយដដែលបាយតែបាយផ្អែមហ្នឹងហើយហ្នឹងអាហារដែលជៀនខ្លាញ់ដូចដឡូមដែលជៀននំពុំនំគុំអីណាអាសិនហើយស្រាស្រានេះវាធ្វើឲ្យខ្លាំងមានអស់កម្លាំងអញ្ចឹងវាធ្វើឲ្យស្ករយើងឡើងណាតែប៉ុណ្្នឹងទេហ្នឹងបើហាត់ប្រាណឥឡូវយើងដល់តែហាត់ប្រាណតិចហាត់ប្រាណហ្នឹងខ្ញុំអត់កំណត់ថាហាត់ព្រឹកឬក៏ល្ងាចទេម៉ោងប៉ុន្មានក៏បានដែរឲ្យតែបាន40នាទីក្នុងមួយថ្ងៃណាហើយនឹងធ្វើធម្មតាធម្មតាទៅចាប់ដើមតិចម្ដងតិចម្ដងបើបើមានអត់ដែរហាត់វាហោះអញ្ចឹងធ្វើម្ដងតិចតិចដើម្បីមកជួយខ្លួនជួយប្រាណឬក៏គាត់ថាហាត់ប្រាណដើម្បីជាប់ទីស្ករប្រន់ហាត់1ម៉ោង2ម៉ោងវាទៅជាចុកស្ករវិញចុកស្ករខ្លាំងពេកក៏មានវិលមុខដួលដូចគ្នាយើងឲ្យហាត់មួយថ្ងៃ30នាទីតិចតិចតិចសិនមកហើយចាំឡើង40ឡើង50ឡើង60អីតាមហ្នឹងទៀតណា គិតទៅអាគ្រឿងកំប៉ុងសបានអត់ បាទនៅ អត់តែអាឆ្លេកមួយ ឆ្លេកហ្នឹងបាទ តមិនបាក់មិនតែឥឡូវត្រូវតែតពេលនេះហើយតែគាត់ប្រៅនៅតទឹកស្អីក៏អត់មានអត់ហូបដែរសូម្បីតែទឹកក្រួយទៅកាគេក៏អត់ហូបដែរព្រោះអត់ចរោ អញ្ចឹងមានទៅតែ នៅតែអាឆ្លេក OK ឆ្ងល់ ឥឡូវឥឡូវយើងនិយាយរឿងទម្លាប់ប្រចាំថ្ងៃវិញឥឡូវមានចាប់ពីថ្ងៃថ្ងៃនេះទៅណាគួរតែផឹកទឹកធម្មតាពី1លីត្រទៅ2លីត្រ មិនតែហូបទឹកតិចតិច ហូបទឹកតែ តែ ទឹកដាក់ទឹកតែជាមួយរឹសណាបាទជាមួយទឹកតែជាមួយជាមួយរឹសនេះរឹសនោះពាក្យថាតែហ្នឹងក៏ប៉ុន្តែបើយើងនិយាយទៅគឺថាខ្មែរ តែ ណា តែហ្នឹងមាន អាហ្នឹងវាដូចកុំឲ្យកុំហូបអីណា ទួត ហើយលំទួដូមុខគ្នាដើម្បីដែរអូអត់ទៅតែឥឡូវកុំទេអត់ទេមកបែបទឹកធម្មតាទឹកសុកបានពីទឹកសុកពីខាងលីហ្នឹង ឥឡូវទឹកសុកហ្នឹងហើយវាកាយតាមស្អី ហ្នឹងហើយអេតាមតាមជាស្ករតាមតាមជាស្ករហ្នឹងបាច់ទៅតាមតាមខ្ញុំមកទឹកម្ដងឬក៏5ថ្ងៃម្ដងឬក៏ពេលណាដែលធ្វើទុកខ្លាំងមកវងមិនមិនតិចមកបាទអីចាំញ៉ាំឆ្នាំញ៉ាំឆ្នាំចេញបាទចេញឆ្នាំឲ្យព្រោះបើញ៉ាំឆ្នាំអត់បានទេអីញ៉ាំឆ្នាំនេះត្រូវការតាមតាមបាទឥឡូវនេះខ្ញុំឲ្យឲ្យឆ្នាំនេះចាំតាមពីដំបូងសិនហើយតាមតាមបើសិនវាមិនសូវចុះទេយើងត្រូវឡើងកម្រិតឆ្នាំឥឡូវយើងទៅបាទ ឥឡូវអត់ស្តុកឆ្នាំ អូខេឥឡូវតែប៉ុណ្្នឹងឯងបាទឥឡូវមានអីសួរអត់លើអត់ទេណាយើងណា អត់មានសួរយើង អូខេ មកយើងអត់តែឆ្លេងបានហើយបានអត់ មកមកឆ្លេងកុំប្រយោជន៍ អត់តែឆ្លេងគឺហ៎ អីមកអីទុក3ខែក្រោយមកខ្ញុំទៅយកនេះមកដែរ ចូលដាក់ទូ យកយកទឹកណានេះនេះ A1C កងអេប្រហែលណាប្រហែល453 51នេះយើងខ្ញុំទៅសេឲ្យយើងនេះឲ្យព្រោះខែក្រោយយើងមក យើងតែទៅយើងដឹង ចាលភៅដែលខ្ញុំឲ្យទៅមុនបាត់អស់ហើយ អត់អានេះលេងដាក់បាត់ណា នេះថ្លើមឡើងដល់56 ឥឡូវដាក់តានេះលេងដាក់បាត់នេះយកទៅដាក់ទូហើយបាត់ទៅកើត អានេះអានេះមុខងាររបស់ខ្ញុំល្អអាហ្នឹងមួយយើងទៅដល់ឆ្នាំនេះបាទហើយហ្នឹងមានចុះអានេះតាមនេះវាខ្វះខ្វះជាតិដៃតិចតែដៃដែលទិញវីតាមីនវីអីឲ្យឲ្យសំញ៉ាំឡើងឲ្យអាហារដែលល្អល្អសម្បូរប្រូតេអ៊ីនសម្បូរវាឡើងណាតែប៉ុណ្្នឹងឯង តាមពិតមកឲ្យឆ្នាំ ទេអានេះនេះតារាងតម្លៃគូឈាមអត់ប៉ុណ្ណឹង បាទដល់គិតចាំគិតឲ្យឲ្យតែឆ្នាំឡៃទូ មាន